អាដាមនេះអាដាមស្នៃកតិបណ្ឌិតហ៊ីមិនហៀងគោរពវិញ្ញាណក្ខន្ធយុទ្ធមិត្តបញ្ជាការដ្ឋានអង្គរៈក្នុងឱកាសបុណ្យកាន់បិណ្ឌវេនទី 7 ស្របពេលដែលប្រជាពលរដ្ឋកម្ពុជាជាពុទ្ធសាសនិកជនចូលរួមពិធីបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌជាប្រពៃណីជាតិនៃវេនទី 7នាព្រឹកថ្ងៃទី 12 ខែកញ្ញាឆ្នាំ 2022បញ្ជាការដ្ឋានអង្គរៈបានប្រកាសពិធីគោរពវិញ្ញាណក្ខន្ធដល់អតីតយុទ្ធជននិងយុទ្
ជននាពេលកន្លងមកនេះពិធីនេះបានប្រព្ធធ្វើឡើងដោយមានវត្តមានឯកឧត្តមនាយឧត្តមស្នេយកតិបណ្ឌិតហ៊ីបនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការបញ្ជាការដ្ឋានអង្គរៈនិងលោកជំទាវប៉ែនចាន់នីរួមជាមួយនឹងបញ្ជាការបញ្ជាការរងនាយទាហាននាយទាហានរងនិងពលទាហានព្រមទាំងក្រុមកោសាក្នុងបញ្ជាការដ្ឋានអង្គរៈជាច្រើនរូបទៀតបញ្ជាការដ្ឋានអង្គរៈជាអង្គភាពស្នូលមួយរបស់ខេមរៈភូមិន្ទដែលកន្លងមកបានចូលរួមបំពេញតួនាទីភារកិច្ចយ៉ាងសកម្មក្នុងកិច្ចការពារជាតិមាតុភូមិការពារប្រជាជនការកសាងនិងអភិវឌ្ឍជាតិក្នុងនោះគឺការការពារសន្តិសុខសុវត្ថិភាពជូនថ្នាក់ដឹកនាំជាតិអន្តរជាតិដែលមកបំពេញបេសកកម្មនៅក្នុងព្រះរាជាណាចក្រកម្ពុជាពិសេសការពារសន្តិសុខសុវត្ថិភាពជូនសម្ដេចតេជោនិងសម្ដេចកតេព្រឹទ្ធបណ្ឌិតព្រមទាំងក្រុមគូសានឹងការចូលរួមការងារសង្គមកិច្ចជាច្រើនទៀតឯកឧត្តមនាយឧត្តមស្នេយកតិបណ្ឌិតហ៊ីប៊ុនហៀងបានមានប្រសាសន៍ថាជារៀងរាល់ឆ្នាំបញ្ជាការដ្ឋានអង្គរៈតែងតែបានរៀបចំនៅពិធីនេះឡើងនៅក្នុងឱកាសបុណ្យប្រពៃណីជាតិនិងបុណ្យភ្ជុំបិណ្ឌក្នុងគោលបំណងដើម្បីឧទ្ទិសកុសលផលបុណ្យជូនដល់បុព្វការីជនមានជីដូនជីតាមាតាបិតាគ្រូឧបជាយាចារ្យនិងញាតិកាទាំង7សន្តានជាពិសេសជូននាយទាហាននិងពលទាហានដែលបានបូជាសាច់ស្រស់ឈាមស្រស់នៅក្នុងបព្វហេតុការពារជាតិមាតុភូមិបានមកទទួលនៅអត្ថមនុញ្ញផលនិងបានសោយសុខក្នុងឋានសុគតិភពនិងបានបញ្ជាក់ដល់នាយពលទាហានបន្តអនុវត្តអភិក្រមទាំង3របស់បញ្ជាការដ្ឋានអង្គរៈគឺស្មោះត្រង់ការពារបំរើនៅក្នុងឱកាសនោះដែរឯកឧត្តមនាយឧត្តមស្នេយកតិបណ្ឌិតហ៊ីប៊ុនហៀងនិងលោកជំទាវប៉ែនចាន់នីព្រមទាំងនាយទាហាននិងពលទាហានក្នុងបញ្ជាការដ្ឋានអង្គរៈបាននិមន្តព្រះសង្ឃចំនួន120អង្គដែលនិមន្តមកពីវត្តចំនួន12វត្តនៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលខេត្តតាកែវនិងខេត្តកំពង់ស្ពឺដើម្បីសូត្រមន្តរាប់បាត្រវេប្រគេនទេយ្យទានមានគ្រឿងឧបភោគបរិភោគជាច្រើនប្រគេនព្រះសង្ឃស្របតាមគន្លងប្រពៃណីសាសនានៅក្នុងឱកាសបុណ្យកាន់បិណ្ឌវេនទី7នេះសូមដួងវិញ្ញាណក្ខន្ធបុព្វការីជនមានជីដូនជីតាមាតាបិតាគ្រូឧបជាយាចារ្យនិងញាតិកាទាំង7សន្តានជាពិសេសជូននាយទាហាននិងពលទាហាននៃបញ្ជាការដ្ឋានអង្គរៈទាំងអស់ក្រោយទទួលនៅមនុញ្ញផលរួចហើយបែរក្រោយឲ្យពរជ័យជូនដល់សម្ដេចតេជោសម្ដេចកតេប្រពន្ធព្រមទាំងក្រុមគូសានិងឯកឧត្តមនាយឧត្តមស្នេយកតេបណ្ឌិតហ៊ីប៊ុនហៀងនិងលោកជំទាវប៉ែនចាន់នីបត្រាបត្រីចៅប្រុសចៅស្រីជាទីស្រឡាញ់សូមមានសុខភាពល្អបរិបូរណ៍កម្លាំងមាំមួនជំនុំមានយុយឺនយូរជាម្លប់ត្រជាក់សម្រាប់នាយទាហានក្នុងបញ្ជាការដ្ឋានអង្គរៈទាំងមូលឲ្យសមប្រកបជួបនៅពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀន TNM TV. សាលារៀន TNM TV មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM TV មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀន TNM TV គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចតំណងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណបងប្អូន